ប្រទេសកម្ពុជាជាទីមេត្រីនៅក្នុងប័ណ្ណសម្ភិភាកមួយដែលចេញផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃប្រហស្សបដានេះប្រធានាធិបតីតៃវ៉ាន់លោកស្រី Tsai Ing-wen បានបញ្ជាក់ទទួលស្គាល់ពីវត្តមានរបស់กองทัพอเมริกาមួយចំនួនដែលបានឈោះជើងនៅលើដែនកោះមួយនេះដើម្បីຝឹកហាត់ជាមួយនឹងกองทัพតៃវ៉ាន់ ប្រធានាធិបតីតៃវ៉ាន់លោកស្រី Tsai <Sanly> Ing-wen បានបញ្ជាក់ប្រាប់សារព័ត៌មាន CNN ថាកងទ័ពអាមេរិកមួយចំនួនតូចត្រូវបានដាក់ឲ្យឈរជើងនៅដែនកោះនេះដើម្បីฝึกហាត់ជាមួយកងទ័ពរបស់តៃវ៉ាន់នេះបាទតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃព្រហស្បតិ៍ទី28ខែតុលាឆ្នាំ2021ក្នុងប័ណ្ណសំភារៈមួយដែលចិញ្ចផ្សាយដោយសារព័ត៌មាន CNN នៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះលោកស្រីប្រធានាធិបតីតៃវ៉ាន់បានឲ្យដឹងយ៉ាងដូចនេះថាយ៉ាងមានកិច្ចសហប្រតិបត្តិការយ៉ាងធំ លើជាមួយសហរដ្ឋអាមេរិកដោយមានកលដៅពង្រឹងសមត្ថភាពការពារជាតិរបស់យើងឆ្លៃតបនឹងសំណួរថាតើមានកងទ័ពអាមេរិកចំនួនប៉ុន្មាននៅកោះតៃវ៉ាន់លោកស្រីໄសីបានត្រឹមបង្ហើបថាមិនច្រើនដូចមនុស្សគ្រប់គ្នាគិតនោះឡើយកាលពីដើមខែតុល្លារនេះបណ្ដាញសាព័ត៌មានអន្តរជាតិជាច្រើនថប់បានរាយការណ៍ថាសហរដ្ឋអាមេរិកបានបញ្ជូនកងទ័ពឲ្យទៅបង្វឹកយោធានៅតៃវ៉ាន់ស្របពេលដែលចិនបានបង្កើនសកម្មភាពនៅក្បែរដែនកោះមួយនេះ ក្រោយមានសេចក្តីរាយការណ៍បែបនោះក្រសួងការបរទេសចិនបានលើកឡើងថាសហរដ្ឋអាមេរិកគួរតែកាត់ផ្តាច់ទំនាក់ទំនងយោធាជាមួយតៃវ៉ាន់ហើយឈប់លូអាវុធឲ្យដែនកោះនេះទៀតដើម្បីជៀសវាងការបំផ្លាញទំនាក់ទំនងចិននិងអាមេរិក